យើងងាកមកព័ត៌មាននៅក្នុងខេត្តរតនគិរីវិញម្ដងព័ត៌មានរបស់យើងថ្ងៃនេះគឺថាយើងធ្វើបច្ចុប្បន្នភាពស្ដីអំពីទិដ្ឋភាពទូទៅនៅក្នុងខេត្តរតនគិរីជាមួយនឹងក្រុងនឹង8ស្រុកមាន4សង្កាត់ហើយនឹង46ឃុំ243ភូមិមានផ្ទៃដីសរុបគឺ10782គីឡូម៉ែត្រការ៉េមានប្រជាជនសរុបចំនួនគឺ181,092នាក់ស្មើនឹងបាទគឺបាទ4400បាទសំទុះគឺ40,461គ្រួសារមានដងស៊ីតេប្រជាជនគឺ16នាក់នៅក្នុង1គីឡូម៉ែត្រការ៉េមានជនជាតិដើមភាគតិច8ក្រុមរួមមានចារាយតំពូនក្រឹងប្រៅបាទកាវ៉ែតតាចក់ហើយនឹងភ្នងនិងលុនខេត្តភីអេសានមួយនេះត្រូវបានរាជរដ្ឋាភិបាលកំណត់ជាពលសេដ្ឋកិច្ចទី4រយៈពេលប្រមាណឆ្នាំចុងក្រោយនេះក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចនាយកហ៊ុនសែនជាប្រមុខនិងក្រោមការដឹកនាំផ្ទាល់ពីសំណាក់ឯកឧត្តមថងសវុនអភិបាលរដ្ឋបាលថ្នាក់បាទក្រោមជាតិមួយនេះគឺបាននឹងកំពុងកែប្រែមុខមាត់ថ្មីពីមួយថ្ងៃទៅមួយថ្ងៃជាក់ស្ដែងហេដ្ឋារចនាសម្ព័ន្ធរូបវន្តជាច្រើនបានរីកដុះដាលដោយផ្សិតត្រូវទឹកភ្លៀងដើមឆ្នាំសំណង់អគាររដ្ឋនិងឯកជនបានផុសឡើងព្រំព្រាតផ្លូវលំនៅក្នុងខេត្តនិងនៅតាមបណ្ដាស្រុកនានាតាំងពីមុនមកគឺធ្លាប់តែមានផ្លូវហុយទ្រលំតែបច្ចុប្បន្នចំនួនដែលផ្លូវក្រាលកៅស៊ូនឹងមានការរៀបចំសួនច្បារយ៉ាងស្រស់ស្អាតថែមទៀតផងនឹងនៅពេលរាត្រីនៅតាមដងវិថីសំខាន់ៗនៅក្នុងក្រុងមានការតុបតែងភ្លើងបំភ្លឺមើលទៅមិនចាញ់ក្រុងធំៗនានានៅក្នុងប្រទេសនោះទេដោយមានលក្ខណៈអំណោយផលពីធម្មជាតិដែលអាចធ្វើឲ្យមានខេត្តមានសក្តានុពលទៅលើវិស័យទេសចរមាននៅស្ទើរគ្រប់ស្រុកដែលមានរមណីយដ្ឋានចំនួន14កន្លែងនៅក្នុងនោះគឺមានរមណីយដ្ឋានអេកូទេសចរធម្មជាតិចំនួន12កន្លែងរមណីយដ្ឋានវប្បធម៌2កន្លែងដូចជាបឹងយក្សឡោមបឹងជ្រោះកាចាញ់ទឹកជ្រោះតាចាអង្គទឹកជ្រោះអូស៊ីលបាទសំទុះគឺទឹកជ្រោះអូស៊ីលែបឹងលំកត់វាលរំផ្លាំងទឹកជ្រោះកាតបាទសំទុះគឺទឹកជ្រោះតាកៃទឹកជ្រោះកាទៀងភ្នំអេសីបាទបាត់តមៈបឹងយក្សឡោមយក្សការាឧសៀនជាតិវិរៈជ័យដែនជំរកសត្វព្រៃលំផាត់កោះសំពៅនិងភូមិវប្បធម៌ជនជាតិដើមភាគតិចកត្តាទាំងអស់នេះហើយដែលជំរុញឲ្យឧស្សាហកម្មទេសចរក៏កំពុងដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញកំណើនសេដ្ឋកិច្ចខេត្តនិងឈានទៅកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីបានមួយកម្រិតថែមទៀតជាក់ស្ដែងនៅក្នុងខេត្តរតនគិរីមានសន្តាគារចំនួន14ផ្ទះសំណាក់ចំនួន36ភោជនីយដ្ឋានចំនួន39និងសេវាកម្មម៉ាស្សាសុខភាពការ៉ាអូខេសម្រាប់កំសាន្តមួយចំនួនដែលកំពុងបម្រើភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំ2017ដែលនឹងចូលនៅនាពេលខាងមុខដ៏ខ្លីនេះគឺខេត្តរតនគិរីសូមស្វាគមន៍ចំពោះភ្ញៀវទេសចរជាតិដែលអញ្ជើញមកទស្សនាកំសាន្តនៅក្នុងទឹកដីដ៏ស្រស់បំព្រងមួយនេះបាទ